ស្ព័កុមកានព័ត៌មានកម្មសានអាប់ដេតទូដេកម្មវិធីប្រឡងតារាជំនាញអាជីពលំដាប់ពិភពលោក IMSingle Cambodia រដូវកាលទី3នឹងមកដល់នៅក្នុងពេលឆាប់ៗនេះទេសិការជុនបានទទូចជំរុញឲ្យកម្មវិធីប្រឡងជំនាញចម្រៀងដ៏ល្បីល្បាញដែលមានអ្នកទេសនាឆ្នើមលំហើយមានការជួបរួមសត្វតែជាតារាជំនាញអាជីពបញ្ញាសមត្ថភាពក្រុមទ្រង់វិញ្ញាសាដើម្បីទទួលបានប្រជាប្រិយភាពតេតិសំលេងសាគ្រប់ត្រួតពីទេសិការជុនដើម្បីខ្លាយជាម្ចាស់ជិលិភី IMSingle Cambodia គំពីតិប្រឡងរបស់ចា៎នេះបានប្រព្រឹត្តទៅរលូន២រដូវកាលមកហើយដោយរដូវកាលទី1ម្ចាស់ជាលិភីបានទៅលើតារាចម្រៀងដួងវរៈសិទ្ធដែលជាសិស្សរបស់លោកគ្រូភ្លេងម៉មមីធូណានិងរដូវកាលទី2គឺបានទៅលើតារាចម្រៀងវីឌីណេតដែលជាសិស្សរបស់លោកគ្រូភ្លេងភួងសុភីរាតែរដូវកាលទី3នេះម្ចាស់ជាលិភីនឹងខ្ល้ายជាតារាចម្រៀងអាចជារូបណា ហើយតារាចម្រៀងអាជីពរូបណះខ្លះនឹងចូលរួមប្រកួតនៅក្នុងកម្មវិធីប្រឡងចម្រៀងតារាអាជីពមួយនេះដូច្នេះអ្នកគាំទ្រអា යි ដលរបស់ខ្លួនអាចធ្វើការสนับสนุนតាមរយៈเพจផ្លូវការរបស់ IMer Single Cambodia បានកម្មវិធីប្រឡងចម្រៀងតារាអាជីព IMer Single Cambodia ជប់គ្នាឆាប់ឆាប់នេះលើកកិច្ចៈទរទួហងមី HD TV មនាយជនជិតចិនមេញឈ្មោះថៃចាងបានទៅទូរទស្សន៍នៅក្នុងស្រុកមួយដើម្បីប្រកាសរោគមុតប្រុសសម្រាប់កូនស្រីអាយុ38ឆ្នាំដែលនៅលីវនិងគ្មានការងារធ្វើគណៈដឹកកូនស្រីរបស់គាត់បានចំណាយពេលជាច្រើនគឺថតវីដេអូឃ្លីបជាមួយសត្វឆ្មាទាំង6ក្បាលដើម្បីបង្ខុសលើបណ្ដាញសង្គមដោយមួយថ្ងៃមួយថ្ងៃគឺនាងមិនបានចេញទៅជួបអ្នកណាម្នាក់ទោះតែសោះដូច្នេះទៅបុកលោកស្រីសម្រាប់ចិត្តទៅការពិធីទូរទស្សន៍មួយដើម្បីប្រកាសស្វែងរកកូនប្រសារព្រោះតែបច្ចុប្បន្នកូនស្រីនៅស្วามីគឺមានវ័យកាន់តែចាស់ បើតាមការលើកឡើងពីស្រ្តីអាយុ70ឆ្នាំរូបនេះបានបញ្ជាក់ថាកូនស្រីរបស់គាត់បានប្រចាំការសិក្សានៅសាកលវិទ្យាល័យមួយហើយក៏បានធ្វើការនៅក្នុងទីក្រុងប៉េកាំងនិងនៅក្នុងសៀងហៃក៏ប៉ុន្តែប្រហែលប្រហែលឆ្នាំកូនរបស់គាត់បានលាឈប់ពីការងារហើយក៏ត្រឡប់ទៅស្រុកកំណើតនៅឯចុងខ្វីងនៃភូមិនិរដីប្រទេសចិន កូនចាប់ពីពេលលាឈប់រហូតមកដល់សពថ្ងៃកូនស្រីរបស់គាត់គ្មានការងារធ្វើជាង6ឆ្នាំមកហើយដែលបច្ចុប្បន្នលោកស្រីនឹងប្តីតែងតែបារម្ភពីកូនខ្លាំងណាស់ពេលខ្លះបាយក៏មិនបានសម្រានក៏មនុស្សព្រោះតែលោកស្រីតែងតែសង្ឃឹមថាថ្ងៃណាមួយកូនស្រីអាចរកការងារធ្វើបាននិងជួបរ៉ោះល្អម្នាក់អាចរៀបការ ដោយឡែកបើតាមការបញ្ជាក់ពីគូនស្រីអាយុ36ឆ្នាំវិញបានបញ្ជាក់ថាមនុស្សកាន់តែចាស់កាន់តែក្តឹកផ្ទុយពីក្មេងៗនៅពេលបច្ចុប្បន្នសម្រាប់ខ្ញុំខ្ញុំមិនដែលបារម្ភពីការនៅលียวយូរឡើយហើយចំពោះការងារវិញបើទោះបីជាខ្ញុំមិនបានបំពេញការងារឲ្យស្ថាប័នណាមួយក៏ពិតមែនក៏ប៉ុន្តែខ្ញុំនេះមានអាជីពឯករាជ្យមួយសម្រាប់ខ្លួនឯងគឺជា vlogger ដល់លបីល្បាយម្នាក់ដែរទោះបីជាសប្ដថ្ងៃខ្ញុំមិនទាន់រកលុយបានច្រើនក៏ដោយក៏ប៉ុន្តែនិងខ្ញុំជឿជាក់ថាទៅថ្ងៃអនាគតអាយុដែលធ្វើគឺអាចរកចំណូលបានគ្រប់គ្រាន់សម្រាប់ចិញ្ចឹមខ្លួនឯង មជ្ឈការអ្នកនេយទីស៊ីដែលជាអ្នកបង្កើតវីដេអូ blogger នៅ YouTube ដ៏ល្បីល្បាញម្នាក់របស់ជនត្រូវបានប៉ូលីសនៅក្នុងទីក្រុងណាំសុងខេត្តស៊ីឈួនភៀកករដាននៃប្រទេសចិនស៊ើបអង្កេតលើមេតិការផលិតវីដេអូពីពេលកណ្ដាលខែកក្កដាកន្លងទៅដែលនាងបានបង្ហោះនៅវីដេអូដែលជួបទៅនឹងសត្វត្រីឆ្លាមប្រវែង2ម៉ែត្រទម្ងន់50គីឡូក្រាម បន្តនាងក៏បានកាត់ក្បាលត្រីឆ្លាមយកទៅត្រាំទឹកហើយយកខ្លួនត្រីទៅប្រឡាក់គ្រឿងដំ។ប្រភេទត្រីឆ្លាមពណ៌សដ៏អស្ចារ្យដែលតារា YouTube រូបនេះបានដុតទៅទទួលទានគឺជាប្រភេទត្រីឆ្លាមដែលត្រូវបានច وب បញ្ជីនៅក្នុងសហភាពអន្តរជាតិសម្រាប់ការអភិរក្សធនធានធម្មជាតិថាជាប្រភេទសត្វដែលងាយនឹងគ្រោះគ្រោះចិត្តផុតពুঁญនិងជាសត្វអភិរក្សកម្រមាន។នៅក្នុងវីដេអូទទួលទានត្រីឆ្លាមដែលបង្ហោះចេញពីកណៈនាយកទី6គេសង្កេតឃើញមានអ្នកទេសនាប្រមាណជា7លានដងត្រឹមតែរយៈពេល1ថ្ងៃហើយនៅក្នុងនោះអ្នកទេសនាបានបញ្ អ្នកចង់ទៅទូទៀនអ្វីក៏បានតែប្រភេទសត្វកម្រនេះអ្នកគួរតែកឹកមុនទៅទូទៀនកុំក្រាន់តែចង់បានល្បីមួយពេលធ្វើឲ្យប៉ះពាល់ដល់ធនធាននៅក្នុងប្រទេសដ៏ឡៃបਾតាមការលើកឡើងពីមេធាវីពេកាំងម្នាក់គឺលោកចាងយ៉ាឈុនក៏បានឲ្យដឹងថាតារាស្រីរូបនេះអាចប្រ ochond ទៅនឹងការជាពុនទនេគីយ៉ាងហោចណាស់10ឆ្នាំក្នុងរោងការពីនៃជាប្រាក់ឬក៏រៀបអូសទ្រពប្របតัวខ្លួនទាំងស្រុងប្រសិនបារកឃើញថាមានពីរដ្ឋពិបត្តិសត្វព្រៃឬសត្វកម្រនៅក្នុងចិត្តផុតពួយដែលខុសច្បាប់ ចំណាមិញសម្រាប់ត្រីឆ្លាមដែលតារា YouTube ខាងលើបានយកទៅធ្វើមហោមត្រូវបានគេលើកឡើងថានាងតែងត្រីឆ្លាមមកពីខេត្តហ្វូជៀនភាគខាងកើតនៃប្រទេសចិនមិនមែនជាប្រភេទត្រីនៅក្នុងស្រុកទីក៏ប៉ុន្តែជំវិញទៅនឹងបញ្ហានេះសមាជិកនៅតែបន្តនិតិវិធីស៊ើបអង្កេតដដែលបើទោះបីជាត្រីឆ្លាមខាងលើតែងពីក្រៅស្រុកក៏ដោយក៏ស្ថិតនៅក្នុងក្រ рам ការផាកពិន័យជាគំហឹង សម្បត្តិថា vlogger ទីសិត្រូវបានគេស្គាល់ថាជាអ្នកផលិតវីដេអូ YouTube និងធ្វើ vlogger ទៅទទួលទានមហូបផ្លែផ្លែងជាពិសេសកន្លងទៅនឹងធ្លាប់ទទួលទានសัตว์ក្រពើនិងសัตว์អូត្រីរួមជាមួយនឹងសัตว์ប្រៃដតីផ្សេងទៀតដើម្បីធ្វើឲ្យតាក់ទាញដល់អ្នកទស្សនាសំអកកូនអ្នកដែលបានទស្សនាប៉ុណ្ណិមកំសាន្ត Update Today